នេះជាមុខដែលប្រើ cushion ធម្មតាហើយនេះជាមុខដែលប្រើ cushion brand Eva ទោះបីផ្ទះយ៉ាងណាក៏ make up នៅតែស្អាតដដែលឥឡូវយើងមកពិសោធន៍ជាមួយនឹងការជះទឹកម្ដងកុំថាឡើយបាច់ញើសសំបីតែជះទឹកក៏ការ make up នៅតែស្អាតដដែលឥឡូវយើងមកពិសោធន៍ជាមួយនឹងការលាបម្ទេសលើមុខម្ដងអេ អូយអត់អីចេះកុំ ឈប់សិនអ្នកទាំងអស់គ្នា Cushion 9 in 1របស់ brand Eva នេះដោយការពិសោធន៍ដែលខ្ញុំធ្វើឲ្យអ្នកទាំងអស់គ្នាមើលចឹងគឺមានភាពជាប់ធន់បានល្អមែនទែនមិនថាបាច់ញើសឬក៏ជះទឹកក៏ដោយក៏ការ make up នៅតែរក្សាបានល្អមែនទែនចូលឆ្នាំខ្មែរចិនមកដល់ហើយបើសិនជាអ្នកទាំងអស់គ្នាចង់ស្វែងរក cushion ដែលអាចធន់នឹងញើសធន់នឹងទឹកជាប់បានពេញមួយថ្ងៃលាបហើយថែមទាំងមានការការពារកម្ដៅថ្ងៃរហូតដល់ SPF 50 PA 4និងមានជា primer ទប់ស្កាត់ការ make up នៅពេលក្រោយឲ្យស៊ីខូចទៅក្នុងស្បែកមុខហើយមានជាសេរ៉ូមនិងវីតាមីន A C E ដែលជួយបំប៉នជំនួយស្បែកមុខរបស់អ្នកទាំងអស់គ្នាក្នុងកំឡុងពេលប្រើប្រាស់ទៀតនោះកុំភ្លេចជ្រើសរើសជាមួយនឹង Cushion 9 in 1 brand Eva មួយនេះឲ្យសោះឥឡូវនេះដែរ Cushion របស់យើងក៏កំពុងតែមាន promotion ពិសេសមែនទែនតម្លៃពេញ16ដុល្លារតែបើសិនជាបងប្អូនជាវនៅក្នុងរដូវកាលចូលឆ្នាំខ្មែរនេះតម្លៃមកចុះនៅសល់ត្រឹមតែ11ដុល្លារតែប៉ុណ្ណោះនិយាយទៅគឺធូរថ្លៃមែនទែនហ្មងជាវជាឈុតកាន់តែចំណេញជាមួយនឹងលេខការពារកម្ដៅថ្ងៃ brand Eva ហើយនិង Max Collagen ពូមួយប្រអប់តូចថែមទៀតតម្លៃពេញ45ដុល្លារបញ្ចុះនៅសល់ត្រឹមតែ30ដុល្លារតែប៉ុណ្ណោះ free ដឹកជញ្ជូនទូទាំង25ខេត្តក្រុងទៀតផងដាក់កំងឥឡូវនេះកុំឲ្យរំលងជាមួយនឹងឱកាស promotion ពិសេសនេះឲ្យសោះ។